បក្សាឥតញញើដៃជាតិជាអ្នកបួសរស់ក្នុងអារាមពងវាចកាមតាមព្រះចិនស្រីសង្វាតសូត្ររៀនទាំងយប់ទាំងថ្ងៃតាមធម៌វិន័យព្រះពុទ្ធសាសនាបព្វជិតទាំងឡាយខ្វល់ខ្វាយប្រណិប័តតាមធម៌បញ្ញត្តិនៃព្រះសាសនាបរិស័ទទាំងឡាយសប្បាយបូជាដោយចិត្តសទ្ធាបូជាឥតស្ដាយព្រះសង្ឃសាវកជាជាស្រ័យបុណ្យជួនសាពុជមុនបានផលលេនីយពំប្រួយរិញរៀងពំខ្លាចជួនសាយរិញរាយសប្បាយឥតស្ដាយស្រណោះប្រសិនបវត្តអត់មានព្រះសង្ឃលោកមានតែស្បង់សង្បត្តិបងអស់ទាំងធម៌វិន័យបាត់បង់សម្រោះនេះហៅថាគ្រោះអន្តរាយសាសនាហើយអស់នរជនទាំងឡាយហើយចូលគុំកន្តើយខិតខំសិក្សាតន់ធម៌នៅមានរៀនពិចារណាចង់ឈ្នះចាញ់គ្នាបានប្រយោជន៍អ្វីទៅណាណាអនុមោទនីសុំភ្លេងថ្វាយសាទកាពរដើម្បីអុជប្រតិបព្រះជគុណប្រសងគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពលោកយាយលោកតាពុទ្ធបរិស័ទសាធុសប្បុរសស្រីប្រុសទាំងអស់ដែលបានជួបជុំគ្នានៅក្នុងថ្ងៃមង្គលនៃពិធីឡើងក៏ដូចជាសម្ពោធកាត់ខ្សែបូដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកុដិមួយខ្នងដែលជាសមិទ្ធផលមួយនៅក្នុងពុទ្ធសាសនាជាថ្មីម្ដងទៀតសម្រាប់ពិធីដ៏មានអត្ថន័យនេះយើងបានរៀបចំទៅតាមការដែលបានគ្រងទុកបាទទី1គឺម្សិលមិញយើងបានរៀបចំពិធីនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តហើយបានស្ដាប់ពធទេសនាដោយព្រះអង្គគ្រូអង្គរធម្មោព្រះអនុគុណស្ដីទីហើយក៏យើងបានរៀបចំទាំងហែនាគទាំង17ព្រះអង្គបានបួសបព្វជិយឧបសម្បទានៅក្នុងព្រះសាសនានេះបានជាចំណែកមហាកុសលបានជាទាយាទនៅក្នុងពុទ្ធសាសនាតទៅហើយព្រឹកមិញនេះយើងក៏បានរៀបចំប្រគេនជាគូផាត់ចំពោះព្រះសង្ឃហើយក៏ដាក់បាត
ព្រះសង្ឃចំនួន500ព្រះអង្គហើយរសៀលនេះយើងក៏បានស្ដាប់ពធទេសនាដែលសម្ដែងដោយលោកម្ចាស់តាព្រះមហាវិមលធម្មពិនសែបរិជាគណៈធនៈតោព្រះគ្រូចារិកាវត្តរាជបូខេត្តសៀមរាបរួចរាល់ហើយយើងនឹងថ្វាយសក្ការៈបូជាចំពោះអស់លោកអ្នកមានដែលជាបារមីម្ចាស់ទឹកម្ចាស់ដីដើម្បីប្រក់ព្រំសពសាទៅកាពោបវរមហាប្រសាររតនានិមន្តជាងជើញលោកមកដើម្បីឲ្យពូឲ្យជ័យដំណើរការនៅក្នុងពិធីបុណ្យរបស់យើងឲ្យបានសម្រេចជោគជ័យស្អែកនេះគណៈអធិបតីព្រមទាំងភ្ញៀវពុទ្ធបរិស័ទអញ្ជើញមកចូលរួមប្រសិទ្ធពរជ័យនៅក្នុងពិធីកាត់ខ្សែបូដាក់ឲ្យប្រើប្រាស់សម្ពោធឆ្លងនៅកុដិព្រមទាំងសមិទ្ធផលនានានៅក្នុងវត្តប្រាសាទសារារាមដងត្រាងរបស់យើងនេះតើណាបាទអញ្ចឹងសូមទំនៀមលោកអ្នកកាន់ពុទ្ធសាសនាសូមអញ្ជើញធ្វើកិច្ចនមស្ការយាយចោលស្លាតាចោលបរិយណាបាទអញ្ជើញនមស្ការទាំងអស់គ្នាទៅនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធេសៈនមោតស្សៈភគវៈតោអរហតោមាសម្ពុទ្ធេសៈនមោតស្សៈភគវៈតោអរហតោពុទ្ធេសៈឥតិបិសោភគវីអរហង្គសម្មាសម្ពុទ្ធោវិញ្ជាចរណសម្បន្នោសុគតោវិទូអនុត្តរោបុរិស័ទ្ធមមសារថិសន្ថាទេវមនុស្សានង្ពុទ្ធោភគវីតិតੰអរហាតិគុណសង្យុតតੰពុទ្ធំសិរសានមៀធម្មឥមេហិសង្ការេហិអភិពោជយាមិស្វក្ខតោភគវតាសន្តិនធិកោអកាលិកោអេហិបាសិកោអោបណយិកោបញ្ចន្តੰវេតិតੰពូហិតិតੰស្វក្ខតាតិគុណសង្យុតតੰធម្មង សិរសាន មៀមិតੰចធម្មង ឥមេ ហេ អភិពោជយាមិ សុបតិបន្នោ ភគវតោ វិកសង្ឃោ អុជុបតិបន្នោ ភគវតោ សាវកសង្ឃោ ញាញបតិបន្នោសាវកសង្ឃោសាមីចេបដិបន្នោភគវតោសាវកសង្ឃោទាំងចតតារិបុរិសាយុគីនិអន្តបុរិសពុកកលីយអេសភគវតោវកសង្ឃោអាហុណៃយោបាហុណៃយោតេខេណៃយោអញ្ចលិករណៃយោអនុត្តរង្គពញ្ញខេតੰងលោកាសាតេតੰងសុបដិបន្នាតិគុណសੰងសង្ឃឹងសិរសានមៀមិតੰចសង្ឃឹងអ៊ីមេហេសាកាហេអភិពោជយាមិខ្ញុំសូមនមស្ការលើកហត្ថាអូនសិរសីបង្គំឆ្ពួនលើលំត្រៃលោកាសូមបុណ្យកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពូ
ធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចិញ្ចាក្រៃអន្តរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបជាប្រធានកងពញរាសីសូមបានសានកំមានមួរដោយគុណនមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាស់ដល់ឋាននិព្វានអសមន្តាចក្រវាលេសុអត្រាកិច្ឆន្តុទេវតាសិទ្ធម្មង្មុនិរិជ្ជសសនន្តុសក្ខមកទាំងសក្កេកាមេចរុពេគិរិសខរដ្ឋដេចន្តលក្ខេវិមានេទីបេរដ្ឋេចកេមេតរុវណៈកេហនេកេហវធម្មហិខេតេភូមិយជាយន្តុទេវាជលៈថលវិសមេយៈកកិនធុបនិគាតិដ្ឋន្តាសន្តិគេយំមុនិវរៈវចនង្សាធវោមេសុនន្តុធម្មសវេនកាលោអយំភតន្តាធម្មសវេនកាលោអយំភតន្តាធម្មសវេនកាលោអយំភតន្តាបសង្ឃេយោបងពិតអមពពួកទេពនិកមមមេកទាំងមួយសែនកោតចក្រវាលទាំងទេវតាដែលលោកថែរសានៅជ្រោះជ្រងចលងដងអូករីបពតាសីមាព្រះវិហាជាអរញ្ញវៀនីភពផែនដែនប្រតិពីករីបរិពតមត់ទឹកពវ័នចន្ទហេមពៀនទាំងទេវតាដែលលោកថែរសាក្នុងឆោកាមាវជ្រៈសួរទាំង6ចន្ទមានឋានចាតុមហារាជិកាតាវតឹងយាមាតុសេតានិមមានរដីប្រនិមិត្តវសវតីទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីអស់លោកអ្នកមានដេចះបារមីគ្រប់ទីកន្លែងមានព្រះអង្គសច្ចៈព្រះអង្គដងកើព្រះអង្គដងទងព្រះអង្គដងរងពពុសនុកាពព្រំមុខ4បកែមរកតទសបារមីព្រះអង្គធំផុសដែលថែរសានាវត្តប្រសានលំជ្រៃវត្តវេលុវណោឈានស្វាយជែកវត្តកំព្រិញវត្តភ្នៀតវត្តសមាធិផលទាំង5ព្រះអង្គទសបារមីលោកយាយគ្រប់លក្ខទសបារមីអវៈលោកកេតេស្វរៈទសបារមីព្រាមវើនទសបារមីលោកតនងគង់ស្រុកទសបារមីលោកយាយទេពលោកយាយម៉ៅលោកយាយដូនសំទសបារមីលោកតាកំហំកលោកតាតបងដែកលោកតាតបងកញូងលោកអុកញ៉ាឃ្លៀងមឿងលោកជំទាវខាន់ខៀវទសបរមីព្រះអង្គធំភ្នំគូលែនទសបរមីព្រះអង្គជែកព្រះអង្គចោមទសបរមីប្រាសាទប្រទេសឆ្មាប្រាសាទប្រទេសតបរួមមកសពគ្រប់ទាំងពធ84000បឋមខណ្ឌសូមលោករតនីនិមន្តយាងចុះចាក់ឋានវិមានមកគង់លទីសេនាសនៈដាក់ស្លាធោ3សីផ្លែឈើនំចំណីត្បិតអីក្នុងឱកាសថ្ងៃនេះ
ព្រះអង្គគ្រូបច្ចារិកាវត្តព្រមទាំងអាចារ្យគណៈកម្មការពុទ្ធបរិស័ទបានសាមគ្គីគ្នារៀបចំពិធីបុណ្យសម្ពោធឆ្លងនៅកុដិនិងសមិទ្ធផលនានានៅក្នុងវត្តប្រាសាទសារារាមដងត្រាងដែលស្ថិតនៅក្នុងភូមិដងត្រាងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យយើងខ្ញុំទាំងអស់គ្នាបានរៀបចំថ្វាយនៅគ្រឿងសក្ការៈបូជាប្រកាសគ្រានេះឯញោមឧកាសៈខ្ញុំប្រកាសករុណាសូមគោរពរតនាព្រះរតនត្រ័យត្រៃត្រឹងរិនទេវានតាម្ចាស់ស្រុកទាំងមរិញគង្វាលនិងទេពធីតាដែលលោកថិតថែរសានៅភពផែនដីត្រៃវេតនេថមកតបរិសុទ្ធមនីអង្គអសរិនអន្តកោសីទិពាព្រមៀលោកាមហាសរងអីសីសិទ្ធបចិត្តកោតប្រច័ន្ទកុមារប្រយៈកុមារប្រលហកសេនាសូមលោករតនីនិមន្តយាងចុះចាកឋានវិមានត្បិតអីក្នុងឱកាសថ្ងៃនេះនៅក្នុងបរិវេណវត្តប្រាសាទសារារាមដងត្រាងដែលស្ថិតនៅក្នុងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យព្រះគ្រូចារិកាលោកអមចារគណៈកម្មការព្រមទាំងពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសបានសហការគ្នារៀបចំសម្ពោធឆ្លងនៅកុដិនិងព្រមទាំងសមិទ្ធផលនានានាថ្ងៃនេះនិងថ្ងៃស្អែកថ្ងៃម្សិលមិញផងដែរសូមអស់លោកអ្នកមានដូចជាបារមីម្ចាស់ទឹកម្ចាស់ដីប្រភូមិបកព្រះធរណីស្ដេចក្រុងពលីនតាចាស់ស្រុកសូមគោរពអញ្ជើញលោកមកអនុមោទនាទទួលយកនៅចំណែកដែលយើងខ្ញុំទាំងអស់គ្នាបានរៀបចំធ្វើមានកិច្ចនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងរៀបចំស្ដាប់ពធទេសនាពពោះកុលបុត្រផងណាស្ដាប់ពធទេសនាលោកម្ចាស់តាពីអំបញ្ញមិញនេះព្រមទាំងថ្ងៃស្អែកគណៈធិបតីនឹងអញ្ជើញមកកាត់ខ្សែបូសម្ពោធឆ្លងដាក់ឲ្យប្រើប្រាស់ជាផ្លូវការហើយដូច្នេះសូមអស់លោកអ្នកមានដូចជាបារមីម្ចាស់ទឹកម្ចាស់ដីដែលលោកថែរក្សាទីកន្លែងនេះអញ្ជើញលោកមកអនុមោទនានៅក្នុងចំណែកបុណ្យសពគ្រប់បែបយ៉ាងដែលយើងខ្ញុំទាំងអស់គ្នាបានរៀបចំធ្វើរួចរាល់ហើយឲ្យពោឲ្យជ័យឲ្យយើងខ្ញុំទាំងអស់គ្នាសុខសប្បាយរកទទួលទានមានបានតិចតិជុំកើតកាលវេលគុំសុខដុមរមនាជាធូរសះស្បើយលហើយលហើយលេងលហិតលហើយលហាលហួនរួចខ្លួនចាប់តាំងពីពេលនេះតរៀងទៅម្យ៉ាងទៀតលោកយាយលោកតាដែលមានវ័យចាស់ជរាក៏សូមឲ្យលោកមានសុខភាពល្អបន្តមើលថែនៅក្បែរកូនណាពុកណាហើយបើសិនមានជំងឺតម្កាត់ឲ្យចាប់ជាផងដែរបើដាក់ត្រាំចិនក៏ប្រកែដាក់ត្រាំខ្មែរជាផ្លេតដាក់ត្រាំពេទ្យជាភ្លាមសុខសប្បាយទាំងអស់គ្នាកុំឲ្យមានលឹះស្គរលឹះខ្លាញ់លឹះឈាមហ្នឹងលោកម្ដាយឲ្យលឹះទៅលុយទៅបានហើយចាស់ចាស់ចឹងដើម្បីបន្តជួយកសាងសមិទ្ធផលនានានៅក្នុងវត្តយើងនេះអញ្ចឹងសូមជឿដល់អស់លោកម្ចាស់ទឹកម្ចាស់ដីមកអនុមោទនាទទួលយកនៅចំណែកបុណ្យនេះឲ្យបានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនា
សូមថ្វាយបទស្ដេចយាងលើកតៃសពះបណ្ណំសាជាថ្មីម្ដងទៀតទាំងអស់គ្នាលោកណាបានឱកាសៈខ្ញុំប្រកករណាសូមគោរពអរិទ្ធនីព្រះរតនត្រៃត្រៃត្រឹងនរិនទេវានតាចាស់ស្រុកទាំងមរិញគង្វាលនិងទេពធីតាដែលលោកថិតថែរសាននៅភពផែនដីត្រៃវេតនេធមកតបរិសុទ្ធមនីអង្គអសរិនអិនតកោសីទិព្វាព្រមៀលោកកាមហាសរងភូនតោទេវាសោលសៈសុគីអិនព្រំផងចុះចាក់វិមានចូលមករក្សាយើងខ្ញុំគ្រប់ប្រាណសូមបរិបូរបានសុខឥតប្រប្រីថ្ងៃនេះយើងខ្ញុំរៀបចំស្លាធោបៃសីផ្លែឈើនំចំណីសពគ្រប់បែបយ៉ាងតំកល់ដាក់លើទីសេនាសនៈសូមអរតនីយាងដល់អស់ទសបរមីវត្ថុស័ក្តិសិទ្ធិដែលមានពិតក្នុងព្រះរាជាចក្រកម្ពុជាឬក៏លោកហៅទៅចិត្តនឹងជាប់ខ្សែខ្មែរជាប់ពូជលោកនៅខាងកពុទ្ធតកែវកិច្ចស្ទឹងត្រែងរតនគិរីមណ្ឌលគិរីកំពង់ចាមកំពង់ឆ្នាំងកំពង់លួងពោធិ៍សាត់បាត់ដំបងឆ្លងមកដល់អូតគីអូតកែប្រពាលខែស្រែបរាំងភ្នំតូចភ្នំធំហ្នឹងអញ្ជើញមកដល់តាមវត្តភ្នំតូចចូលមកខាងក្នុងមកបត់ឆ្វេងដៃរອບចូលមកផ្លូវកស៊ូបរិខូចអស់ខ្លះខ្លះហើយផ្លូវយើងណាបានអញ្ជើញលោកចូលមកខាងក្នុងមកបន្តិចមកនៅខាងស្ដាំដៃហ្នឹងសាលារៀនហើយហួសសាលារៀនលោកបងខ្លងទ្វារវត្តចូលមកខាងក្នុងមកទទួលពិសាសែបសោយនៅអស់លោកម្ចាស់ទឹកម្ចាស់ដីអស់លោកជីដូនជីតាអស់លោកត្រូវការពិសាយ៉ាងណាអស់លោកចេះសិល5អ្នកលោកចាំសិល8ពិសាទឹកសុទ្ធណាមានពិសាភេសជ្ជៈអេចេញថ្មីជ្រូតជូនលោកពិសាអស់លោកចេះពិសាសូរ៉ាពីដើមមានអាចោច្រត់ចង្កេះយ៉ាងសង្ហានោះកិលាកាសដែលរង្វាន់ច្រើនណាស់រងដូណាល់ដាក់ទៅវិលខ្យល់នោះស្រាសហើយសុខភាពល្អ ABC ដាក់ទៅប្រហេតអូណាម៉ែឥឡូវនេះមានកែនស្បឺតមានចេញថ្មីទឹកលឺកំពង់ក្លីដោយណានៃដោយស្ពឹកមុខដាក់កង្កកជ្រោជូនលោកពិសាលោកពិសាហើយកាលណាសវឹងឲ្យសុំកបើកបោប្រយ័ត្នគ្រោះថ្នាក់ចរាចរណ៍ណាលោកម្ដាយអញ្ចឹងអស់លោកជីដូនជីតាលោកផ្សាយផ្សោយឲ្យពូឲ្យជេងម្ចាស់វត្តម្ចាស់ទឹកម្ចាស់ដីលោកថែរសាទីកន្លែងនេះឲ្យបានបបោឲ្យក៏ឲ្យពូឲ្យជេងប្រគេនបុណ្យកុសលដល់ព្រះអង្គគ្រូបច្ចារិកាវត្តណាសុំឲ្យមានដេចជះបារមីសុំឲ្យដូចថាមើលថែរសាបានគង់ជាមលុបដល់ពុទ្ធបរិស័ទកូនចៅអាចារ្យគណៈកម្មការហើយធម្មតាព្រះអង្គតើជាមលុបព្រះអង្គនៅហាលក្តៅវិញទៅណាព្រោះជាមលុបគេដូចដើមឈើជាមលុបដែរមែនទេម៉ែហើយធម្មតាដើមឈើជាមលុបដើមឈើនៅហាលក្តៅហ่ะអញ្ចឹងពិបាកហត់នឿយដូចម៉ែអើជាមលុបកូនចៅអញ្ចឹងណា
ដែលម៉ែឪជាម្លប់ហ្នឹងម៉ែឪនៅហាក្តៅហើយបានម្លប់កូនបានអញ្ចឹងក៏សូមជួយបន្តមើលថែសុខភាពឲ្យបានល្អត្រឹមត្រូវហើយក៏សូមអញ្ជើញអស់លោកម្ចាស់ទឹកម្ចាស់ដីពិសារួចរាល់កាលណាឲ្យពូឲ្យជ័យដំណើរការរៀបចំពិធីបុណ្យឆ្លងឲ្យសូមឲ្យប្រព្រឹត្តទៅរលូនហើយជាពិសេសគណៈធិបតីអញ្ជើញមកថ្ងៃនេះថ្ងៃស្អែកឬក៏អញ្ជើញមកគ្រប់ទីកន្លែងចូលរួមបំពេញបុណ្យកុសលជាមួយព្រះអង្គគ្រូឲ្យបានច្រើនច្រើនហើយបន្តខ្វះខាតអីយ៉ាងណាក៏ព្រះអង្គរៀបការជូនគណៈធិបតីថ្ងៃស្អែកទៅក៏លោកគាត់បានចូលរួមចំណែកជាមួយនឹងយើងទាំងអស់គ្នាជាពុទ្ធបរិស័ទថែរក្សាបន្តធ្វើកិច្ចការងារអីទៀតហើយម៉ែម៉ែក៏ចូលរួមចំណែកទាំងអស់គ្នាសូមឲ្យមានសាមគ្គីគ្នាជានិច្ចតរៀងទៅសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនគ្រប់5000ព្រះវស្សាសូមអនុមោទនីសូមភ្នំដងរែកដែលមានបារមីជួយថែដែនដីដែលមានតម្លៃកោះកុងលួយក្នុងសមុទ្រទឹកប្រៃអ្នកកុំកល័យប្រពៃនៃជាតិអូជ្រៅគម្រាក់លាក់ព្រំដែនចាស់កុំធ្វើផ្ដេសផ្ដាស់ឲ្យព្រំចាក់ឃ្លាតប៉ោយប៉ែតសូមអ្នកកំណំវិវាទរក្សាធម្មជាតិប្រៃចែកដែនដីបៃលិនត្បូងពេជ្រលងលិចដល់បាតតើលោកយាយយ៉ាតកំពុងធ្វើអ្វីសូមឲ្យដូនពេញបច្ចេករស្មីបំភ្លឺផែនដីនៃកម្ពុជាកេរីវងអើយកំរត់ចោលស្រែគេពីឪម៉ែត្រូវទៅការពារស្រុករមាសហែកស្រុកកំចាយមានរំដួលចន្ទ្រាបវត្តភិតភ័យវើនសៃតវែងរតនគិរីប្រៃភ្នំជាទីជំរក់សត្វប្រៃមណ្ឌលគិរីអូរៀងអូថ្លីឧត្តមមានជ័យកចេះស្ទឹងត្រែងសុំមនីអេសីដែលជាគ្រូខ្ញុំជួយដាស់អគុំដល់យន្តកសែងដាស់លេខអក្ការាសីមាកំផែងអឋានកំហែងបាត់ស្ទឹងសកែមុនមហាទុនសាយសលាយដំរីបាំងចុកបាំងវាយបាំងទាំងដួងខែមុនបបាំងកាយគួចដើមស្រងែអញ្ជើញគ្រូស្នែលិនថងសារិកាគ្រូសក់កណ្ដាញ់ទាំងតូចទាំងធំទាំងគ្រូសំណុំទាំងគ្រូសង្វាគ្រូផ្ចិតរមូលទឹកស្នួលមេបារអ្នកតាតម្លើងរាសីពួកមរិញគង្វាលនិងព្រៃកុមារកមុនកោបាព្រៃក្បាល8ម្ចាស់ភូមិម្ចាស់ស្រុកដែលមានបារមីរួមកម្លាំងដៃនិងអេសីមនីប៉ែតដានសាដានសាដោះបញ្ហាថ្លែងវិជាការសម្ដែងរិទ្ធីចុចម្រាមជើងមួយទៅជួយធរណីចុចម្រាមជើងពីររទេះពេញមេឃចុចម្រាមជើង3បែងភៀកបាំងខ្លួនចុចម្រាមជើង4អាកាសរហែកចុចម្រាមជើង5ភ្លៀងធ្លាក់ពីមេឃលើកដៃបាំងភ្នែកភ្លៀងរាំងកាយរះទៅត្រំជើង1សត្រូវពួកវីទៅត្រំជើង2បានជ័យជំនះមាត់សោតបួងសួងដៃគុំសពះយកជ័យជំនះឈ្នះអស់សត្រូវជើងទៅគ្រូភ្លេងអីសីចុះភ្នំទៅណាបាទជើងចាប់សំណែនសែនដ៏អស់ព្រៃហោះព្រៃហើព្រៃដើរលើដីព្រៃស្លាប់កូនខ្ចីព្រៃ2008 2009 10 11 12 13 15 16 17 18 19 20 21 22 23 កតោងខៀវកសែងក្រហមតចកកកងខ្មោចដោយរយតាមដូនតាឃើញមកដែរក៏អួហែនៅក្រៅលបងលេបទឹកមាត់ផ្អើតផ្អើតនៅក្រៅអញ្ចឹងយើងចាប់ផ្លែឈើនំចំណីមួយចានជូនលោកពិសានៅក្រៅ1 2 3 4 5 6 7 8 9 10 4ទុកអាសេសតោជូនដំណើរដូនតាសុំសេរីសួស្តីជ័យមង្គលបុលសុខគ្រប់យ៉ាងកើតមានណាខ្មោចចិត្តក៏យកបាយខ្មោចឆ្ងាយយកអង្គខ្មោចចិត្តល្អយកលុយ100ខ្មោចនាំសួយនាំអស់ទៅនឹងឧបទ្រុបទាំងឡាយទាំងពួងចាប់តាំងពីពេលនេះតរៀងទៅទឹកច័ន្ទគាពុទ្ធបោះសុកសៅមឹកកសិបោះមៀប្រគុណចែកប្រសាជាសាស្ត្រស្រាប់ផុតបុតសុខដឹកជូតឆ្លៅខាលថោះ
រោងម្សាញ់មីមេវលកាចកកជុតឆ្លៅខាលថោះរោងម្សាញ់មីមេវលកាចកកទិតច័ន្ទគៀពុទ្ធផលសុកសែមកសិទ្ធបោះមៀប្រគុណចែកប្រសាជាសាស្ត្រាផលិតបុត្រសក្តិដឹកជុតឆ្លៅខាលថោះរោងម្សាញ់មីមួយមេរោគវលកាចកកទិតជាតិជាធិបតីចុះមកក្មេតក្មៃលុតលើករិស័យឲ្យអស់លោកលោកស្រីនៃណាបានឧត្តមឧត្តមសំស័កសួនជាងជួយថែធួនខំខ្វល់ខ្វាយចម្រុងចម្រើនរិទ្ធិសាយបានសុខសบายកើនគៀឈ្មោះទំលេបាបប្រគ្រោះឲ្យរំដោះគួរពីអន្តរីកាយចូលមកស្ថិតជួយបិទជួយបាំងជួយរៀងជួយរៀងគ្រប់ទិសទីស្ត្រូវប៉ុនប៉ងចងយាយីខ្លប់ខ្លាចរិទ្ធិចាញ់ចេស្ដាបកៈបកបមានទនាំងលៀភូលិភិងលៀពុសទ្ធីចម្រុងចម្រើនយសក្កេដាពហុំសង្ហារិជរិទ្ធិសុខុមរមសុខីខត្តយាវងមានកលាចាអេហេចូលមកភុគៀងភុគាយសបរិវាហឹងសាហឹងសៃយងសម្បណ័យតិបេសោភគវីស្ត្រូវមួយណាវិនិះសន្តាអសេសតោសំជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូបជាយាចាគុណញាតិកា7សន្តានជីដូនជីតាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកានកានសូមសុខសេមសានដល់ឋានផលតុងយ៉ាងកិញជាកុសលកម្មង្កានតាពង្កិរិយាងមគ្គមគ្គកាយេនវាចាមគ្គនេសាតេតសេសុខតੰសត្តាសញ្ញេណោអដ្ឋយេចសត្តាអសញ្ញេណោកតੰពុញ្ញផលੰមៃហੰសម្ពេភវន្តតេយេតੰកតੰសវិតិតੰតិណੰពុញ្ញផលੰមេយាយេចតតធនជាណន្តតិវិកន្ធ្វានិវេតយងលោកកម្មហយេសត្តាជីវន្តាហារហេតកាមនុញ្ញੰសម្ពេលផន្តមមចេតសាទេចយន្តុភវង្សសាធុមានជ័យចយន្តុភវង្សធុមានជ័យចយន្តុភវង្សសាធុមានជ័យបាទចប់សពគ្រប់ហើយហើយទៀះអ្នកស្រុកអានេះគេដាក់ខោអាវណាបងដល់មកវត្តនឹងដាក់លោកអត់មានខោអាវដាក់ទៅដាក់លីអូលោកផងដាក់លីអូផងនេះអត់ទេអត់ទេទៀងកម្រាលដាក់ទៅត្រង់ទៅនោះណាបងដាក់ស្អាតតិចអង្គុយស្រួលណាថ្ងៃតោះយើងធ្វើកិច្ចរបស់សមាធិសិលទាំងអស់គ្នាណាថ្ងៃដាក់ដាក់ត្រង់មកត្រាត្រង់បាទហើយដាក់ខ្នើយទៅមុខណាហើយសុំមេម៉ាយម្នាក់ពោះម៉ាយម្នាក់មកអង្គុយផ្ទឹមមកស្អាតមកអើដាក់ក្រែអត់ទេបាញ់បាញ់បាញ់យកទៅអើនឹងបាញ់ហ្នឹងហើយអញ្ចឹងមកបងឡើងលើទៅពីរអ្នកមកហ្នឹងហើយនេះចេញលុយច្រើនជាងគេបូតនឹងបាទអញ្ចឹងសុំសមាធិសិល5ទាំងអស់គ្នាឯណាមីក្រូហ្វូនមួយទៀតយកមកហ៎មីក្រូហ្វូនបងឯណាអូនចាស់រងយកមីក្រូហ្វូនមួយទៀតមកពីលើក្រេតេសហ្នឹង
នៅលើគ្រេតេសអូប៉េរ៉េទ័រជួយយកបន្តិចមកឯណាអីអត់លឺទេនេះបាទចេញចេញសមាទានសិល5ទាំងអស់គ្នាណាគេណាបាទឧកាសមយ៉ាងផន្តេវិសុងវិសុងរខណតាយៈទេសរណេនសហបញ្ចសីលានិយចាមៈទុតិយម្ពិមយ៉ាងផន្តេវិសុងវិសុងរខណតាយៈទេសរណេនសហបញ្ចសីលានិយចាមៈតតិយម្ពិមយ៉ាងផន្តេវិសុងវិសុងរខណតាយៈទេសរណេនសហបញ្ចសីលានិយចាមៈកេនបងអង្គគ្រូមកអបទានសិលហ្នឹងទេអូកណាមុនមុនមុនមីក្រូដល់ហើយបើកបើកចេញទេណាអត់ដែលនមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធស្សាណាមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធស្សាណាមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធាសាណាមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធាសានមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធស្សាណមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធស្សាយ៉ាងសត្វពុទ្ធំសរណំកិឆាមិធម្មំសរណំកិឆាមិធម្មំសរណំកិឆាមិសង្ឃំសរណំកិច្ឆាមិទុតិយម្ពិពុទ្ធំសរណំកិច្ឆាមិទុតិយម្ពិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិទុតិយម្ពិសង្ឃំសរណំកិច្ឆាមិតតិយម្ពិពុទ្ធំសរណំកិច្ឆាមិតតិយម្ពិធម្មំសរណំកិច្ឆាមិតតិយម្ពិធម្មំសរណំកិច្ឆាមិតតិយម្ពិតតិយម្ពិសង្ឃំសរណំកិច្ឆាមិអាមិផន្តេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិនិយតិនិវេរមសិក្ខាបទំសមាទិអតនិយតិនិយវេរមណីសិក្ខាបទំសមាទិយាមិ
ិយាកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមោសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសោរាមេរយមជ្ឈបមាតថាណាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាតថាណាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធុកង្កាត្វាអបមាទេនណិចាកលាសមរខេតាពេញអាមេផន្តេសីលានសុគតង្យន្តេសីលានភោគសម្បទាសីលានិណភតង្យន្តេតស្មាសីលង្វិសោធយេសាធុសាធុសាធុសកេកមេចរុពេគិរិសិក្ខរដ្ឋទេចន្តលក្ខេវិមេនេទីពេរដ្ឋេចាកេមេតរុវណៈកេហនិកេហវត្ថមហិខេតេភូមិយចាយន្តុទេវីជលក្ខលវិសមេយៈកកិនធុបនិគាទិដ្ឋន្តាសន្តិកេយ៉ាងមុនិវរវចនាំងសាធវោមេសុនន្តុធម្មសវេនកាលោអយម្ភតន្តាធម្មសវេនកាលោអយម្ភតន្តាធម្មសវេនកាលោអយម្ភតន្តាឧកាសវិបតិបដិពិហាយសប្បសម្បត្តិសទ្ធិយាសម្បទុក្ខសប្បភយសប្បរោគវិនាសាយបរតੰព្រុទ្ធមង្គលੰឧកាសអរដ្ឋនੰសត្តបរតੰសង្ខេបេនសច្ឆាយថាសូមគោរពខ្ញុំព្រះករុណាសូមលំអោនកាយក្រាបថ្វាយបង្គំរតនានិមន្តប្រគុណម្ចាស់គ្រប់ព្រះអង្គស្វាតជាញនៅព្រះបរិត្តជាជ័យមង្គលសិរីសួស្តីក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកុដិនិងសមិទ្ធផលនានានៅក្នុងវត្តប្រាសាទសរារាមដងត្រាងនេះឱកាសពេលវេលានេះសូមទានរតនាឲ្យបានព្រមព្រះអង្គទៅវងនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវៈតោសម្មាសម្ពុទ្ធាសនមោតស្សៈភគ្គវៈតោអរហតោសម្ពុទ្ធាសបនិទិយនតោបតាយតថាគតិសតិសបាមយោចសឧបបារមយោទសបរមតបរមយោបញ្ចមហាបរិចាកេតសោចរិយាបាយឆមបវេតញ្ជាតាងអភិនាកមនាងបធានិចរិយាងពោធិបាលាញ់កេមិរវិជាយាងសាបញ្ញញ្ញាណបទេវេទាំង
នវលកតរធម្មតសាបេបេមេបតកនេអវេចតវាវេសាលយតីមរតੰបរតੰករន្តអាយាស្មាអនន្តថេរវិយាការញ្ញចតੰតវាកោទេសតេសាសេសោចាកវាលេសោទេវតាយាសានំបដេកនហនបុរេរកិមនសតភិក្ខសម្ពុតន្តเวធំភយង្ខបមន្តបេសបរតន្តំភយានមយេចយន្តោពោធិយាមលេសាចានំធនោឯវង្វាងវេជយោហោហិជយាសច្ចយមង្គលេអបារាកេសិសេបថវិបោខរេអភិសេកេសាបពោធានាងអាកម្មបមោតតេសោនាខាតាំសំមង្គលាងសពាភិយាតាំសោទេតាំងທາງປຣາມມະຈາໄສໂສປະຕຍາເຄນາງກາຍະກໍາມັງວິຍຈາປະຕຍາເຄນາງປະຕຍາເຄນາງມະນໍກໍາມັງປະໄນທີເຕປະຕຍາເຄນາໃນກາຕະວາເນລະພັນຕາເທປະຕຍາເຄນະອາຍຸວັດທະກາສິດໃດຈໍາຣານດ້ອຍອາຍຸທະນະວາດະກາສິດໃດຈໍາຣານດ້ອຍສະຣະວັດທະກາສິດໃດຈໍາຣານດ້ອຍສິລີສຸສດາຍຍາສາວາດະກາສິດໃດກໍາພະລາວາດະກາສິດໃດຈໍາຣານດ້ອຍປູតកោសិក្ដីចម្រើនដោយពួរសម្បលកាយសុកវាតកោសិក្ដីចម្រើនដោយសង្ហន្តសម្បត្តិសូមឲ្យមានដានអ្នកឲ្យបានសំសំកាតខរខភិយាវេរិយសិក្ដីតងនឹងពាទាំងឡាយក្តីសោកាសន្តោចបាតាវាសេចក្តីសោទាំងឡាយក្តីសត្រូវនឹងអន្តរាយាពេអន្តរាយទាំងឡាយដល់ច្រើនក្តីវិន្ទាសន្តចាសាសូមឲ្យវិន្ទាបាទៅដោយតេជាណៃអនុភាពមានពោធិយាលោចយសាធិធិញ្ញាងលិអភិសេចក្តីសម្រាញ់នៃចៃចំណះក្តីទ្របក្តីលៀបក្តីសោសុខាងពលានសួស្តីក្តីចោចៃលោក្តីសេចក្តីសោក្តីកំឡាំងក្តីសេរីនៅចាប់ពញ្ញេសេរីក្តីអាយុក្តីពួសម្បលកាយក្តីភោគ្យវោធិជាសាវាភងសម្បត្តិ
ក្តីសេចក្តីចម្រើនក្តីមានយុក្តីសតវាសាចាអាយុចាអាយុប្រមាណ100ឆ្នាំក្តីភវន្តតេសេចក្តីសម្រាញ់នៃកិរិយាចិញ្ចឹមជីវិនជាទាំងអនទេសំឲ្យមានដានាសាធុសាធុសាពុទ្ធិយោខលិតោទោសោពុទ្ធោខមតុតាំងមិមាំងធម្មេយោធម្មោខមតុតាំងមិមាំងសង្ឃេយោខលិតោទោសោសង្ឃោខមតុតាំងមិមាំងទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាក៏សូមថ្វាយព្រះកុសលនេះចំពោះសម្ដេចព្រះសង្ឃរាជជួនណាតសម្ដេចហ៊ុនតាតសម្ដេចល្វីអែមអតីតក្រមជំនុំបត្រៃបៃដកដែលមានគុណបំណាច់លើប្រសាសនាសូមថ្វាយព្រះរាជកុសលចំពោះព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបៃដាឯករាជពរណភិបទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដអតីតព្រះមហាវីរក្សត្រព្រះមហាក្សត្រព្រះមហាក្សត្រិយានីគ្រប់ព្រះអង្គសូមជូនបុណ្យកុសលនេះដល់បងប្អូនជនរួមជាតិដែលបានស្លាប់បាត់បង់ជីវិតក្នុងរបប3ឆ្នាំ8ខែនិង20ថ្ងៃឬក៏ដោយសារគ្រោះថ្នាក់ចរាចរណ៍គ្រោះធម្មជាតិផ្សេងៗឯសូមឲ្យលោកអ្នកទាំងអស់នោះបង្អោនអនុមោទនាបុណ្យម្យ៉ាងទៀតបុណ្យកុសលនេះកើតមានដល់បងបងកងយុទ្ធពលខេមរៈភូមិន្ទដែលបានបូជាសាច់ស្រស់ឈាមស្រស់ការពារជាតិមាតុភូមិបងប្អូនប្រជាពលរដ្ឋខ្មែរដែលបានស្លាប់ដោយសារជំងឺ COVID-19 ទាំង3056អ្នកជាពិសេសបងប្អូនដែលបានស្លាប់ដោយសាររោគអគិភ័យទៅណាបាទនៅចុងឆ្នាំ2022ចុងឆ្នាំ2022កន្លងមកនេះគេថាយើងមានគ្រោះអគិភ័យធំណាស់បើគេទៅលោកទៅបាច់ឲ្យអាចារ្យអីទេណាលោកអស់ទៅទិសបុណ្យកុសលជូនចំពោះបព្វការីជនទាំងអស់នោះសូមឲ្យលោកបានអនុមោទនានៅចំណែកបុណ្យកុសលនេះបានគ្រប់គ្នាបើលោកបានអនុមោទនាហើយសូមឲ្យលោកបានរួចរំដោះចាក់ទុកទោសកម្មពីវិរៈទាំងពួងបើលោកបានសុខហើយលោកបែរក្រោយឲ្យពរជ័យសិរីមង្គលដល់លោកយាយលោកតាសូមឲ្យសុខសប្បាយរកទទួលទានមានបានទាំងអស់គ្នាណាលោកម្ដាយឲ្យសុខភាពល្អបន្តមើលថែនៅក្បែរកូនណាម៉ែណាកុំតន់ទៅណាឲ្យ100 120អីទៅណាអាយុយឺនវែងណាកុំឲ្យតន់ទៅណាថ្ងៃនៅធ្វើកុតមួយទៀតណាម៉ែណែជួសជុលនេះនោះមើលមានព្រះអង្គតិចពេលនាវកសាងនេះកសាងនោះចូលរួមទាំងអស់គ្នាហើយចូលបុណ្យប្រមាណឆ្លងកុតនោះម៉ែចូលប្រមាណដែរតិចតួចទេណា20000ណាណា20000រៀលតាមខ្ញុំម៉ែហ្នឹងខ្ញុំដឹងហ៎ចុះហ្នឹងហើយហើយបើចៅសុំតែ3000លូមកព្រឹកចូលបុណ្យដល់20000 30000ហ្នឹងម៉ែណោះណាឃើញហ៎ហ្នឹងហើយសុខសប្បាយទាំងអស់គ្នាបាទអញ្ចឹងឧទ្ទិសបុណ្យកុសលទៅណាបាទយ៉ាងកិច្ចកុសលកម្មង្កតតាពង្កិរិយាងមមកាយេនវិជ្ជាមនសាតិតិសេសុគតង្កតង្យេសัญ្ញណោអន្តយេជាសន្តាអសัญ្ញណោកតង្ពុញ្ញផលំភេកីភវន្តតេយេតង្កតង្សវិតិតង្ទិន្នង្ពុញ្ញផលំមយាចតានធនជាអន្តតិវាកន្ធវាននិវេតយងសម្ពេលោកម្មយេជីវន្តាហារហេតុកាមនុញ្ញាំងភោជនាំង
ពេលលផនតមមចេតសាទេអនុមោទនីអនុមោទនីនៅមហាកុសលសូមឲ្យបានសម្រេចផលស្មើស្មើគ្នាអញ្ជើញទៅប្រសាបាយផ្ទះរៀងខ្លួនទាំងអស់គ្នាមានអីហើយនៅវត្តយើងនេះមានដែរអបបអូស្មានអត់ទេអញ្ចឹងប្រសាបបទាំងអស់គ្នាណាម៉ែណាអានមោទនីបាទទៅផ្ទះទាំងអស់គ្នាអូពិនពាតរោមកដុងណាឲ្យបានជោគបានជ័យជួសសុខស代ទាំងអស់គ្នា